សួស្តីទាំងអស់គ្នាវ៉ាអូខេអឺពាក្យអីទៅនេះហ្នឹងហើយអ្នកទាំងនេះតែតែសួររកក្បាច់មួយក្បាច់គេបាច់ទីលេខទុកមុនខ្ញុំហៅថា FC ខ្ញុំហៅថា FC មិនបានខ្ញុំហៅថា FC ដោយសារថា F F គឺតំណាងឲ្យ App Store អូ C នោះស្អីគេនេះ Casio អាស្អីស្អីហ្នឹងអង់គ្លេសហៅអីមក Calculator app ណឹងអញ្ចឹងយើងឲ្យឈ្មោះថា FC ជាមួយក្បាច់ FC នេះគឺប្រើទៅជាមួយ program Casio របស់ iPhone ឬក៏របស់ Apple ទេបាទយើងអាចសម្ដែងបានណាអឺមើលសម្លៀកបំពាក់ខ្ញុំទៅនិយាយទៅខ្ញុំតវីដេអូនេះតាំងពីវីដេអូមុនវីដេអូបាច់ប្រៀនត្រីហ្នឹងហើយដាក់យកអត់បានដេកទៅទីមិនបានបន្តិចញាក់មកបងអូនមកលេងល្មមអញ្ចឹងក៏ឲ្យបងអូនប្រៀនហ្មងទៅថាគាត់មាន iPhone ខ្ញុំប្រើតែ Samsung សើបានតែ iPhone ហ្នឹងតោះឥឡូវចាប់ផ្ដើមមួយ Mr. Phil កូនសិស្សកូនសិស្សយូយូមកខ្លាញ់ទៅជាបងអូនតោះប្រៀន WhatsApp សួស្ដីដល់អ្នកនេះខ្ញុំចាប់ឮអ្នកនេះហៅថាណា Phil យេអូខេតោះដំបូងយើងត្រូវមាន iPhone ហើយនឹងមាន App Calculator របស់ iPhone នេះកុំឲ្យខាតពេលយូរឥឡូវយើងចូលមើលវាទាំងអស់គ្នាអញ្ចឹងវា App ធម្មតាទេប៉ុន្តែបើសិនបើយើងចង់ឲ្យវាចេញលេខណាមួយដែលយើងកំណត់អូខេតោះវិធីកំណត់ទីចេះយើងចង់ឲ្យវាចេញលេខទៅហៅថាលេខ1 2 3 4 5 6 7 8 9ចាអញ្ចឹងយើងចុចលេខហ្នឹងមួយមក1 2 3 4 5 6 7 8 9អូខេចេះអញ្ចឹងយើងចង់ឲ្យវាចេញលេខហ្នឹងអញ្ចឹងបន្តមកអ្នកនរអស់គ្នាត្រូវចុចសញ្ញាលេខបូកបូកនេះបូកហើយចុចលេខ0ហើយចុចសញ្ញាលេខគុណបន្តមកចុចលេខ0បានប៉ុណ្ណឹងហើយអ្នកនរអស់គ្នាពង្រឹងទូរស័ព្ទឲ្យមកនេះឃើញទេយើងឃើញមានសញ្ញាមួយគឺបើកវងកញ្ចក់នេះនៅខាងលើខាងលើតែនេះយើងចុចសញ្ញាបើកវងកញ្ចក់នោះមួយទៀតមកបន្តមកបើកវាមកដូចដើមវិញអញ្ចឹងតម្រងកាសោរបស់យើងនៅធម្មតាអត់មានអីប្រែប្រួលទេអានេះជាការ set up ប៉ុណ្ណឹងអូខេយើងចាប់ដើមប្លុកសាយើងចាប់ដើមលេងអញ្ចឹងនៅពេលយើងចាប់ដើមលេងហើយចង់ឲ្យចេញលេខហ្នឹងវិញលេងធម្មតាមកដូចតែយើងបានទស្សនាវីដេអូពីមុនរបស់អ្នកល្បីៗអញ្ចឹងគឺលេងដូចគ្នាអញ្ចឹងយើងចុចចូលកម្មវិធី iPhone អញ្ចឹងមកហើយចាប់ដើមស្លាញ់លេខរកតាតោះយើងចាប់ដើមគុណលេខឲ្យគេរើសលេខអញ្ចឹងទៅចុចគុណមកក៏ដូចអញ្ចឹងទៅបូកមកអញ្ចឹងទៅបន្ទាប់មកយើងចុចសញ្ញាស្មាតអញ្ចឹងដល់ពេលយើងចុចសញ្ញាស្មាតវាចេញ1 2 3 4 5 6 7 8 9ដូចដែលលេខបើយើងបានទីទុកមុនអញ្ចឹងអូខេជាលេខដែលយើងបានកំណត់ទុកហើយហើយចំពោះតិចនិចនឹងការ basic របស់វាសម្រាប់សម្ដែងទៅឲ្យផ្លែកហ្មងជួបជាមួយនឹងគ្រូរបស់ខ្ញុំ Mr. Free បាទអញ្ចឹងជាដំបូងយើងត្រូវមានទូរស័ព្ទ iPhone ណាតែនេះរបស់ខ្ញុំ Samsung ហីហើយឧទាហរណ៍ណាហើយយើងត្រូវមានក្រដាស់ឬក៏អីក៏បានដែរឲ្យតែអាចកាត់សរសេរទុកអាលេខយើងទីទុកមុនហ្នឹងបិទឲ្យជិតទៅណាហើយបិទដើម្បីធ្វើវាណាអីក៏បានក៏ប៉ុន្តែសំខាន់តើអារបស់នោះជារបស់ដែលអាចកែបានអត់ព្រោះបើសិនជាយើងប្រើរបស់ណាដែលអាចកែបានភ្លាមភ្លាមណាអានឹងគេអាចនឹងថាមកពីយើងនឹងលួចកែអញ្ចេះលួចកែអញ្ចោះយល់ល្អបំផុតគឺប្រើជាមួយនឹងក្រដាស់ទៅបានក្រដាស់មករលឹកបានអានឹងគឺស្រួលបំផុតហើយណាហើយបន្ទាប់មកទៀតយើងត្រូវចេះរៀនជ្រើសរើសលេខណាត្រូវចេះរៀនជ្រើសរើសលេខខ្ញុំឧទាហរណ៍ណាឧទាហរណ៍ឲ្យងាយស្រួលយល់ឧទាហរណ៍ថាយើងលេងតែជាមួយមនុស្ស2នាក់ចោះ
ណាលេងជាមួយមនុស្ស2នាក់ចោះហើយយើងគិតថាតើមនុស្ស2នាក់ហ្នឹងបើប្រើសញ្ញាលេខគុណឬក៏សញ្ញាលេខដកលេខចែកតើវានឹងចេញចម្លើយប្រហែលខ្ទង់ឥឡូវខ្ញុំឧទាហរណ៍ឲ្យងាយស្រួលយល់ខ្ញុំលើកឧទាហរណ៍ជាការប្រើសញ្ញាលេខគុណចោះណាប្រើសញ្ញាលេខគុណអញ្ចឹងឧទាហរណ៍ថា99គុណនឹង99តើវាចេញចម្លើយមកជាចម្លើយលេខប្រហែលខ្ទង់អញ្ចឹងទូទៅ99គុណនឹង99គឺចេញចម្លើយមកវាមានលេខ4ខ្ទង់ណាវាចេញជាចម្លើយមកគឺលេខ4ខ្ទង់អញ្ចឹងយើងដឹងហើយថា maximum របស់វាគឺចេញចម្លើយតែ4ខ្ទង់ទេចេញចម្លើយតែ4ខ្ទង់ទេអញ្ចឹងជាទូទៅបើសិនជាលេងជាមួយមនុស្ស2នាក់ឲ្យប្រើសញ្ញាលេខគុណហើយឲ្យគេរើសលេខម្ដង2ខ្ទង់ណាវានឹងចេញចម្លើយតែ3ខ្ទង់ឬ4ខ្ទង់ណាអញ្ចឹងយើងរើសលេខយើងរើសលេខដែលត្រូវទីទុកហ្នឹងជាលេខដែលចម្លើយតា3ឬ4ខ្ទង់បានហើយតា3ខ្ទង់ឬ4ខ្ទង់បានហើយហើយយើងត្រូវគិតទៀតថាបើសិនជាយើងលេងជាមួយមនុស្ស2នាក់លេងជាមួយមនុស្ស2នាក់ក្នុងម្នាក់ហៅ2លេខដោយប្រើសញ្ញាលេខគុណណាតើលេខប្រមាណខ្លះដែលគុណទៅចេញចម្លើយ4ខ្ទង់ហើយភាគរយលេខប្រមាណខ្លះដែលគុណទៅចេញចម្លើយ3ខ្ទង់អញ្ចឹងយើងមើលអាភាគរយណាដែលចម្លើយចេញមកស្មើច្រើនជាងឧទាហរណ៍ថា3ខ្ទង់មានភាគរយច្រើនជាងលេខ4ខ្ទង់ចម្លើយរបស់វា3ខ្ទង់មានភាគរយច្រើនជាងលេខ4ខ្ទង់អញ្ចឹងយើងជ្រើសរើសលេខ3ខ្ទង់តែតែបើសិនជាចម្លើយចេញមក4ខ្ទង់មានភាគរយច្រើនជាងលេខ3ខ្ទង់អញ្ចឹងយើងជ្រើសរើសលេខ4ខ្ទង់តែណាយើងធ្វើអញ្ចឹងដើម្បីអីធ្វើអញ្ចឹងដើម្បីកុំឲ្យគេចាប់អារម្មណ៍កុំឲ្យគេចាប់អារម្មណ៍ថ្មីត្បិតតែចម្លើយពិតប្រាកដរបស់វាមិនត្រូវនឹងចម្លើយដែលយើងសរសេរទុកពិតមែនព្រោះប៉ុន្តែក៏អាចជួយដែរជួយឲ្យគេគិតបន្លំគេបានភ្លាមនឹងដែរណាចុះបើសិនជាយើងសរសេរចម្លើយទុកមុនឧទាហរណ៍ថាយើងសរសេរ4ខ្ទង់ណាយើងសរសេរ4ខ្ទង់ឲ្យស្រាប់តាគេគុណចេញមកចម្លើយពិតប្រាកដរបស់គេមានតែ2ខ្ទង់ទេចេញមកតែ2ខ្ទង់ទេឧទាហរណ៍ណាចម្លើយចេញមកតែ2ខ្ទង់ទេអញ្ចឹងគេមិនឆ្ងល់ឥឡូវខ្ញុំលើកឧទាហរណ៍ថាយើងដាក់1 2 3 4ចោះណា1 2 3 4ហើយសាប់តែយើងឲ្យគេលេងគេប្រើសញ្ញាដកបូកកូនចៃអីតាពីសទៅឧទាហរណ៍សាប់តែគេហៅលេខម្នាក់ហៅលេខ12ណាម្នាក់ហៅលេខ12ហើយម្នាក់ទៀតហៅលេខ10ប៉ុន្តែគេប្រើសញ្ញាលេខដកណា12ដកជាមួយ10មិនស្មើ2ហើយមិនមកត្រូវស្មើ1 2 3 4អញ្ចឹងប្រយ័ត្នកន្លែងហ្នឹងហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែជ្រើសរើសលេខណាចម្លើយណាដែលវាស្តៀងនឹងចម្លើយពិតប្រាកដដែលត្រូវចេញមកណាណាអូខេហើយត្រូវជ្រើសរើសលេខណាដែលវារញ៉េរញ៉ៃបន្តិចទៅចម្លើយដែលយើងត្រូវទីទុកមុនហ្នឹងណាឲ្យវារញ៉េរញ៉ៃបន្តិចទៅលេខឲ្យវារញ៉េរញ៉ៃមិនសូវចងចាំណាហើយរឿងលេខគុណបូកដកចែកហ្នឹងក៏អញ្ចឹងដែរយល់ល្អយើងជាអ្នកគុណខ្លួនឯងទៅយើងជាអ្នកដាក់សញ្ញាខ្លួនឯងទៅឲ្យគេហៅទៅចម្លើយបានហើយហើយយល់ល្អយើងប្រើតែសញ្ញាណាឲ្យច្បាស់សញ្ញាហ្នឹងទៅសញ្ញាលេខគុណគឺជាសញ្ញាល្អបំផុតគុណហើយនឹងបូកគឺល្អបំផុតដែរណាដកចែកក៏ប្រើតើអ្នកទាំងអស់គ្នាចង់ប្រើក៏ប្រើទៅតែអាចបំបែកក្បាច់ដោយខ្លួនឯងថាតើធ្វើយ៉ាងម៉េចដើម្បីប្រើមធ្យោបាយណាអាចប្រើសញ្ញាដកបូកដកតែនឹងចែកបានស្រួលសម្រាប់ខ្លួនឯងណាតាមពិតទៅខ្ញុំដឹងដែរតែឥឡូវដើម្បីងាយស្រួលខ្ញុំបរៀនស្រួលស្រួលខ្ញុំប្រាប់ពីវិធីប៉ុណ្ណឹងសិនណាហើយមួយទៀតពេលលេងពេលដែលយើងសម្ដែងឲ្យគេហ្នឹងណា
ហាមដាច់ខាតប្រាប់គេមុននៅអ្វីដែលយើងចង់ធ្វើណាកុំប្រាប់គេមុនកុំប្រាប់គេមុនទាំងអស់ខ្ញុំលើកឧទាហរណ៍ថាតិចតែប្រាប់គេថាអូខេថ្ងៃនេះខ្ញុំនឹងសម្ដែងក្បាច់វេទមន្តមួយតាក់ទងនឹងការទាយលេខទុកមុនអញ្ចឹងនៅនេះខ្ញុំមានទូរស័ព្ទមួយខ្ញុំនឹងឲ្យម្នាក់ហៅម្នាក់ពីរលេខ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 ហើយខ្ញុំនឹងដាក់សញ្ញានៃគុណណាគុណម្នាក់ពីរលេខពីរលេខហើយវានឹងចេញចម្លើយដែលខ្ញុំបានកត់ទុកនេះនេះចេញចម្លើយខ្ញុំបានកត់ទុកនេះណាតោះឥឡូវសាកទាំងអស់គ្នាណាគុំគុំប្រាគុំប្រាបែបហ្នឹងគុំប្រាប់គេមុនអញ្ចឹងគុំប្រាប់គេឲ្យបានលេងអញ្ចឹងតើកាលណាអ្នកទាំងអស់គ្នាប្រាប់គេអញ្ចឹងគេអាចនឹងទាញទូរស័ព្ទដើម្បីចុចផ្ទៀងផ្ទាត់ជាមួយយើងណាតើគេទាញទូរស័ព្ទគេមកផ្ទៀងផ្ទាត់ជាមួយយើងឬគេទាញកាសូគេមកផ្ទៀងផ្ទាត់ជាមួយយើងគេនឹងដឹងភ្លាមថាចម្លើយវាខុសគ្នាវាមិនមែនដូចគ្នាទេអញ្ចឹងអ្នកលេងហ្នឹងអ្នកសំដែងហ្នឹងប្រកាសជាមានកម្មវិធីអីមួយដើម្បី set ដែរណាអញ្ចឹងហាមដាច់ខាតអញ្ចឹងណាគេអាចនឹងថាអញ្ចឹងគេអាចនឹងដឹងអញ្ចឹងហាមដាច់ខាតអញ្ចឹងវិធីល្អបំផុតនោះគឺចូលមកយើងសំដែងយកហ្មងទៅយើងសំដែងយកហ្មងទៅគឺល្អបំផុតដែរណាចូលមកព្រមគឺថាអូខេថ្ងៃនេះខ្ញុំមានក្បាច់វេទមន្តមួយចង់សំដែងអ្នកទាំងអស់គ្នាមើលឥឡូវខ្ញុំត្រូវការមនុស្ស4នាក់មកសំដែងជាមួយខ្ញុំណាអញ្ចឹងគេឡើងមកអូខេឥឡូវខ្ញុំនៅនេះខ្ញុំមានក្រដាស់មួយសន្លឹកខ្ញុំដាក់នៅនេះហើយយកអីសកតតិចមកណាដាក់នៅនេះខ្ញុំអត់ប៉ះវាទៀតទេខ្ញុំទុកនៅត្រង់ហ្នឹងខ្ញុំអត់ប៉ះវាទៀតទេណាហើយយើងដាក់ឆ្ងាយវាក្រដាស់ហ្នឹងតិចមកកុំនៅចិត្តពេកហើយតោះមកយើងដកទូរស័ព្ទចេញមកអូខេនៅនេះខ្ញុំមានទូរស័ព្ទមួយគ្រឿងណាហើយយើងចូលកម្មវិធីកាសូយើងទៅចូលផ្លិបមកហ្នឹងឯងខ្ញុំចង់ឲ្យអ្នកទី1ហៅលេខ2ខ្ទង់ស្លាយលេខប៉ុន្មានហៅមកអញ្ចឹងគាត់ហៅយើងចុចបបយើងចុចសញ្ញាលេខគុណផ្លិបណាអ្នកទី2ស្លាយលេខប៉ុន្មានអាចហៅមកជាងគាត់ហៅយើងចុចគុណគ្រប់គ្នាអស់ហើយយើងចុចសញ្ញាលេខស្មើវាមិនចេញចម្លើយមែនទេចុចស្មើពុបមិនចេញអាចម្លើយដែលយើង set ទុកហ្នឹងហើយចម្លើយ set ទុកវាមិនត្រូវជាមួយអាក្រដាស់របស់យើងនេះយើងចុចស្មើពុបអូខេនេះគឺជាចម្លើយដែលអ្នកទាំងអស់គ្នាហៅលេខឲ្យខ្ញុំបាញ់មិញហើយលេខដែលអ្នកទាំងអស់គ្នាហៅហ្នឹងគឺជាអ្វីឲ្យអ្នកទាំងអស់គ្នាស្រឡាញ់ក៏ប៉ុន្តែចម្លើយទាំងអស់នេះខ្ញុំបានទីទុកមុនហើយហើយអ្នកសុំអ្នកទាំង4មានម្នាក់អាចជួយបើកក្រដាស់ដែលខ្ញុំទុកអំបញ្ញមិញហ្នឹងសាកបើកមើលមើលអញ្ចឹងឲ្យគាត់បើកមើលគាត់ពួកគាត់នឹងភ្ញាក់ផ្អើលទស្សនិកជននឹងភ្ញាក់ផ្អើលនៅពេលវគ្គចុងក្រោយហ្នឹងពួកគាត់បើកទៅវាឃើញវាត្រូវជាមួយហ្នឹងអាយើងត្រៀមទុកនេះណាវាត្រូវនឹងអាយើង set ហ្នឹងអញ្ចឹងពួកគាត់នឹងភ្ញាក់ផ្អើលណាទោះយើងមិនបាច់ប្រាប់គាត់មុនក៏ដោយណាទោះយើងមិនបាច់ប្រាប់គាត់មុនថាអូយើងនឹងសម្ដែងអញ្ចេះអញ្ចេះអញ្ចេះអូទីអញ្ចេះអីក៏ដោយក៏គាត់នឹងយល់ដែរអ្នកខ្លះខ្ញុំជឿជាក់ថាគាត់ខ្លាចអ្នកមើលអត់យល់ថាគាត់ចង់សម្ដែងពីអីណាអញ្ចឹងតាមពិតទៅពេលដែលយើងសម្ដែងដល់វគ្គចុងក្រោយហ្នឹងគេនឹងយល់ដែរថាអូតាពិតយើងសម្ដែងពីការទាយលេខនឹងទុកមុនហើយគេនឹងមានអារម្មណ៍អស្ចារ្យជាមួយយើងហើយគេនឹងមិនត្រៀមអីដើម្បីជាកាសូឬក៏ជាអីដើម្បីត្រៀមចុចជាមួយយើងហ្នឹងទេណាបើយើងធ្វើភ្លាមភ្លាមអញ្ចឹងហ្នឹងមានពីណាទៅ reflect តាន់មិនអញ្ចឹងហើយពេលសម្ដែងពេលសម្ដែងមិនបានញុំឲ្យយកអីដាក់ពីលើក្រដាស់ណាដើម្បីកុំឲ្យគេប៉ះដើម្បីកុំឲ្យគេបើកក្រដាស់ហ្នឹងណាយើងមិនចាំបាច់ទៅប្រាប់គេថាខ្ញុំដាក់ក្រដាស់មួយនៅលើតុកកុំប៉ះហ่ะកុំប៉ះយើងមិននិយាយអញ្ចឹងទេបើយើងនិយាយអញ្ចឹងវាអត់ល្អមើលទេណាអញ្ចឹងយើងគាត់ថាយកឲ្យដាក់ហើយយើងយកអីសកត់ពីលើទៅក៏គេដឹងថាយើងមិនចង់គេប៉ះដែរបើយើងសកត់អញ្ចឹងណាហើយមួយទៀតពេលសម្ដែងហ្នឹងទូរស័ព្ទត្រូវតែកាន់អញ្ចឹងកាន់អញ្ចឹងហើយចុចហៅទៀតចុចណាយើងអាចមើលអញ្ចឹងយើងចុចគុំតិចច្រឡំមកចុចចេះហើយបានចេះ
ចុចហើយបានចេះអាហ្នឹងគេអាចថាយើងហ្នឹងលួចហើយលួចធ្វើអីមួយហើយគេអត់ជឿជាក់មកយើងគេអត់អស្ចារ្យមកយើងទេតែបើយើងអញ្ចឹងយើងចុចអូខេហៅទៀតចុចហើយយើងចុចគុណរហូតយើងចុចគុណរហូតគុណរហូតណាគ្រាន់តែគុណរហូតឬក៏បូករហូតហ្នឹងក៏គេដឹងដែរថាយើងនឹងប្រើលេខគុណនឹងទៅរហូតយើងនឹងប្រើលេខបូកនឹងទៅរហូតទៅរហូតយើងអត់បដូរទេណាតែបើសិនជាយើងអ្នកគុណឲ្យសក់សក់យើងមកដូរមកដកហើយសក់សក់យើងទៅដូរទៅបូកគេថាយើងនឹងគិតអីយើងធ្វើអីណាអញ្ចឹងប្រើលេខណាប្រើលេខនឹងរហូតទេណាគឺល្អបំផុតតែគឺដូចជាមានប៉ុណ្្នឹងឯងអ្នកទាំងអស់នេះអាចសាកមើលបានអូខេដល់សាមានអ្នកសួរច្រើនអ្នកឆ្ងល់ច្រើនហើយក្បាច់នេះនិយាយដែរយូហើយយូមែនតើយូមែនតើបាច់យូខ្លាំងណាស់អាប់ស៊ីហ្នឹងគឺយូមែនតើតែមួយរយៈនេះគឺទៅដូចជាទៅកោះមកវិញហ្នឹងទៅទៅជាគេថាមកចេញជារឿងផ្សេងហ្នឹងក្បាច់នេះខ្ញុំគិតថាអ្នកទាំងអស់គួរតែសរសើរខ្មែរយើងដែរកុំតែសរសើរសក់ទេពេកព្រោះក្បាច់នេះបើនិយាយពីខ្មែរវិញលេងទាំងទូទូយយូមែនតែមិនហៅ MC លេងតាំងពី MC នៅសារតែវាលេង Appតាំងពីការ Apple ទៅចេញដំបូងទៅចេញដំបូងលេងជួហើយហ្នឹងហើយមានប៉ុណ្្នឹងឯងអរគុណសម្រាប់អ្នកទាំងអស់នេះពេញចិត្តវីដេអូបរៀនមួយនេះណាកុំភ្លេចជួយ like ជួយ subscribe ជួយ share ដាក់ notification ដាក់រូបកដឹងមួយមកដើម្បីទទួលបានក្បាច់ magic ថ្មីថ្មីទៀតអូខេអូខេបាយបាយ